អស្ចារ្យបំផុតទិដ្ឋភាពមួយលានបេះដូងក្រដាសរៀបចំរួចរាល់នៅមុខអង្គរវត្តនៅព្រឹកថ្ងៃទី11នេះពិតជាស្រស់ស្អាតយ៉ាងខ្លាំងបងប្អូនជាទីគោរពរាប់អានផ្ទូនៅការចាប់អរំនិងកោតសរសើរយ៉ាងខ្លាំងជាមួយនឹងមួយលានបេះដូងរបស់បងប្អូនមហាជនខ្មែរនាពេលកន្លងទៅនេះយើងបានបំបែកកំណត់ត្រាបានយ៉ាងជោគជ័យនិងមិនត្រឹមតែប៉ុណ្ណោះទេចំពោះបេះដូងម្នាក់មួយសន្លឹកនេះគឺបង្ហាញអំពីក្តីស្រឡាញ់នៅលើប្រាង្គប្រាសាទអង្គរវត្តនិងទឹកដីនៃខេត្តសៀមរាបនិងក៏ដូចជាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទាំងមូលស្របនៅពេលបច្ចុប្បន្ននេះផងដែរចំពោះករណីបេះដូងម្នាក់មួយក្រដាសបត់ម្នាក់មួយដាក់នៅជាប់នៅក្នុងពេលថ្មីៗនេះឥឡូវនេះពិតជាបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលមានសកម្មភាពដ៏ស្រស់ស្អាតបែបនេះនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតបេះដូងក្រដាសម្នាក់មួយទីបំផុតយើងអាចបំបែកកំណត់ត្រាបានហើយហើយក៏កំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងមានទាំងការចាប់អារម្មណ៍ទាំងភ្ញៀវជាតិអន្តរជាតិនិងកោតសរសើរចំពោះករណីដែលមានការបង្កើតឡើងដែលថ្មីជាមួយនឹងបេះដូងបែបក្រដាសយ៉ាងណាក៏ដោយបើយោងទៅតាមការបញ្ជាក់ជាការពិតណា Beyond the Game បានរៀបចំនៅកម្មវិធីគឺសួនបេះដូងនៅក្នុងទីធ្លានៃប្រាសាទអង្គរតូចដែលរៀបចំនឹងការប្រកួតបំបែកឯកតកម្មពិភពលោកនៅក្នុងនោះផងដែរសួនបេះដូងដែលធ្វើចេញអំពីការបត់ក្រដាសចោះសម្បត្តិចម្រុះពណ៌នេះបានចេញជារូបរាងជាផ្លូវការហើយជាមួយនឹងគ្នានេះផងដែរនៅក្នុងព្រឹកថ្ងៃអង្គារទី11ខែមេសាឆ្នាំ2023នេះសួនបេះដូងបានរំលេចចេញជារូបរាងដោយសួននេះគឺបានចែកចេញជា2ផ្នែកដោយម្ខាងគឺមានរាងជាបេះដូងនៅម្ខាងទៀតមានពាក្យថាខ្មែរនឹងគួរបញ្ជាក់ផងដែរថាសួនបេះដូងតំណាងឲ្យបេះដូងនៃសប្បុរសជនជួនចំពោះអត្តពលិកដែលមានដូចជាអត្តពលិកមានពិការនិងពោពេញដោយក្តីស្រឡាញ់និងមិនត្រឹមតែប៉ុណ្ណោះក្រុមយុវជនសម័យចិនបាននាំគ្នារៀបចំបេះដូងក្រដាសដោតនៅលើនឹងនៅខាងមុខអង្គរតូចនេះទាំងយប់ទាំងថ្ងៃហាលភ្លៀងហាលក្តៅតម្រាំនឹងពេញរូបរាងពិតប្រាកដវាពិតជាគួរឲ្យកោតសរសើរដ៏ខ្លាំងក្លានិងវាពិតជារូបរាងមួយដ៏គួរឲ្យមានការលើកឡើងថាពិតជាបេះដូងដ៏ធំរបស់ខ្មែរយើងជាពិសេសពួកយើងក៏សង្ឃឹមថាខ្មែរនឹងអាចបំបែកកំណត់ត្រាពិភពលោកមួយនឹងគេបានចំពោះសួនបេះដូងនៃសេចក្តីស្រឡាញ់ពេញបេះដូងនេះនេះគឺជាការបំបែកកំណត់ត្រាថ្មីមួយទៀតរបស់ខ្មែរយើងចំពោះការបង្កើតនៅសួនបេះដូងនៅប្រាសាទអង្គរតូចដែលជាការបង្ហាញក្តីស្រឡាញ់យ៉ាងពិតប្រាកដជាមួយនឹងទឹកដីនៃខេត្តសៀមរាបជាពិសេសជាមួយនឹងប្រាង្គប្រាសាទបុរាណដែលបេះដូងបងប្អូនក្រដាសម្នាក់មួយគឺបង្ហាញអំពីក្តីស្រឡាញ់ម្នាក់មួយម្នាក់មួយនៅក្នុងនោះផងដែរដោយយើងអាចបំបែកកំណត់ត្រារវាងពេលដែលយើងបានបត់ក្រដាសបេះដូងនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា